អ្វីដែលយើងបានធ្វើកន្លងមកហើយដូចដំខាងដើមបាននិយាយអញ្ចឹងថាយើងចូលបានអីខ្លះយើងបានគណៈកម្មការ5នៅក្នុងសភាដែលជាអំណាចស្ថាប័ននីតិបញ្ញត្តិយើងឃើញថាគណៈកម្មការណាដែលយើងជាប្រធានសភាជាប្រធានគណៈកម្មការឃើញថាយើងធ្វើការងារសកម្មជាក់ស្ដែងដល់ដងសុនបានលេខលើគណៈកម្មការទី1យើងឃើញទោះបីថាมันបានស្ដាប់ប្រព័ន្ធព័ត៌មានតាមវិទ្យុទូរទស្សន៍ក៏ប៉ុន្តែ Facebook យើងមើលសកម្មភាពដែលបណ្ដាញសង្គមមួយមានភាពខ្លាំងនៅក្នុងប្រទេសកម្ពុជាយើងឃើញថាផ្សព្វផ្សាយពីសកម្មភាពរបស់គណៈដឹកនាំគណៈបកដែលបានធ្វើការងារនៅក្នុងសភាគណៈកម្មការទី3ដែលយើងជាប្រធានសភាហើយយើងបានធ្វើលិខិតទៅនាយករដ្ឋមន្ត្រីកាលពីខែមុនរឿងតំបន់អរ៉ែងឃើញថាស្ងប់ស្ងាត់ទៅវិញទៅប៉ុន្តែមិនទាន់ស្ងាត់ទាំងស្រុងទេប៉ុន្តែឃើញថាយើងស្ងាត់ហើយរហូតដល់លោកប្រធានសំស៊ីបានជជែកគ្នាជាមួយលោកហ៊ុនសែនថានឹងអត់ឲ្យកើតមានការកសាងវិរិយអគិសនីនៅតំបន់អរ៉ែងតែជាឱកាសមួយដល់ឲ្យឈ្មោះមានឱកាសបំផាញ់ទៅជើងនេះក៏ចាំទេយើងនឹងតបស៊ូមតិខាងទីក្នុងបញ្ហានេះមិនគឺថាយើងចូលហ្នឹងយើងតែសុំគណៈបព្វជិជនមិនមែនទេយើងជាគណៈបកប្រកួតប្រជែងធំនៅក្នុងប្រទេសកម្ពុជាយើងឥឡូវហ្នឹងយើងតែគណៈបកទៀតដែលមានសម្លេងស្នោតនៅក្នុងសភាដែលមានកៅអីនៅក្នុងសភាទី1គណៈបកប្រជាជនកម្ពុជាទី2គណៈបកប្រជាហើយសួរថានោះយើងចូលជាមួយគណៈបកប្រជាជនមិនមែនទេដោយអារម្មណ៍សួរមកលេងបានលើកអញ្ចឹងថាយើងមិនមែនចូលជាមួយគណៈបកប្រជាជនយើងទៅយកអំណាចដែលជាប្រវត្តិបោះឆ្នោតឲ្យយើងក្រោយការលួចនៅសល់55អាសនៈនៅក្នុងសភាគឺយើងទៅយកអាហ្នឹងមិនមែនត្រូវយកតែប៉ុណ្ណឹងវាច្រើនប៉ុន្តែគេលួចទៅសល់ប៉ុណ្ណឹងយ៉ាងហោចណាស់គឺយើងទៅយកប៉ុណ្ណឹងដើម្បីធ្វើការបម្រើប្រជាពលរដ្ឋ